មកឈុតមកឈុតដាក់ណាជាមួយគ្នាកុំដាក់បោកច្បាល់គ្នាណាណាបាទចុះលើកលើកអត់ទេលើកបងចាំជួយកល់មកឯងជួយក្រាស់តែតែលើកទៅយកយកយកអត់ទេកល់យូរណាបោះពីនេះមើលដែរដាក់តង់ជិះជួយដាក់កាតទៅលើแล้วมันก็ไปเยอะត្រាពីស្នងច្រើនអាយ៉ាណោអត់ទៅយ៉ាត់ព្រោះមើលមើលបែកច្រើនអត់អត់ទេអានោះអូចេញមកវិញបែកចឹងហ៎លោកអត់ទៅទៅយកអីប៉ាទៅបែកបែកធ្វើឲ្យប្រយ័ត្នអាថ្មវិញដែរបងនេះទៅទៀតណានេះណែអត់ទីត្រប់ហ្នឹងអត់ទៅអត់ប្រយ័ត្នរបស់ស្ងាត់នេះវាស្ដើងធ្វើតែប្រយ័ត្នងោបែកមកដុំហ្នឹងយកតែកោយកទៅផងបងណាស់កោមកចំតែគូអត់ទៅយើងលើកប្រយ័ត្នណាវាបែកក្នុងមាញ់ហ្នឹងយូផតមើលកន្លែងនេះទីដាក់ផតមើលត្រូវកន្លែងនេះលើកប្រយ័ត្នតិចហ៎បើវាចាត់លើស្ដៅស្ដៅយើងហ្នឹងបែកលោកគាត់ញ៉ាំរកគាត់ហ្នឹងលើកវាធ្នមក្តារនេះណាក្តារដាក់អត់ចំក្តារសូមThank you.
បែកមកបែកចេញមកទៅនេះយ៉ាងណានេះអញណាតោះណោមវារបស់មិនមែនធ្វើមកទឹកបាយទៅទឹកពត់អានោះណាស់ទីតាមណាស់តែបាយមុខនេះអត់បងលេកអត់មានបងលេកចាក់តើនៅនេះដាក់នេះទៅចាស់នេះទៅចាស់ទៅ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 ចាំដាក់ចូលមកកុំឲ្យវាឃ្លាតចាក់មកឈុតតែបាត់អត់បានទេអាហ្នឹងចាំគេបើ Thank you លោកខាចៃបាទចៃលោកខាឲ្យលោកខាមុនមកចាំដាក់អ៊ីវ៉ាន់ចូលទៅសិនចាបាត់កោវាមិនជាប់ដែរក៏យកអីនេះនេះទីហ្នឹងអត់យ៉ាទៅអត់មកខ្លួនមកវិញណា
Cầm chó với bạch bắt đấy, thích จับมาชดอันนั้นไงนั่นๆๆครับตบรูปไปกําลังจะตบตบดีนึกภาพนี้
3 kg ก็ละ 2 3 kg ทําได้ 2 นาที